ាសូមស្វាគមន៍មកដល់កិច្ចសន្ទនាជាបន្តទៀតប៉ុន្តែមកដល់កិច្ចសន្ទនាក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីគឺបាកាសបាកាសសម្រាប់លោកអ្នកដែលមានបញ្ហាស្រវឹងចង់ឲ្យស្វាងស្រវឹងសូមកុំភ្លេចវីសាបាកាសឬក៏លោកអ្នកបើកបរមិនដល់គោដៅហើយហត់អស់កម្លាំងសូមកុំភ្លេចវីសាបាកាសបាកាសលើភេទជ្ជៈបើកម្លាំងក៏សូមអរគុណដល់វីតាវាយវីតាវាយគឺជាប្រភេទសារ៉ូមលាបទៅលើផ្ទៃមុខសររយៈពេលខ្លីសរចេញពីស្រទាប់ខាងក្នុងវីតាមីនចិញ្ចឹមស្បែកគ្លោវីតាមីនចិញ្ចឹមស្បែកគ្លោធ្វើឲ្យស្បែករបស់អស់លោកអ្នកស្រស់ស្អាតសម៉ត់រលោងនិងក្មេងជាងវ័យចាមកជួបជាមួយនឹងរឿងរ៉ាវរបស់តារាកិត្តិយសយើងជួបជាមួយនឹងមតិនៅខាងក្រៅថាតើគាត់មានការយល់ឃើញយ៉ាងណាដែរចំពោះ3ចំណុចដែលបរិះមានហើយស្ត្រីមិនអាចខ្វះបានបាទសម្រាប់ខ្ញុំចង់បានមនុស្សម្នាក់មិនកាត់ស្អាតឬចំពោះក្រមមានទេតែខ្ញុំចង់បានមនុស្សដែលចិត្តស្មោះជាយល់ចិត្តខ្ញុំតែប៉ុណ្ណឹងមែនទេហើយបើខ្ញុំសុំខ្ញុំតបស្នងវិញខ្ញុំដូចគ្នាខ្ញុំចេះផ្ដល់តម្លៃគាត់ចេះទំនួលខុសត្រូវមួយគាត់ចេះនិយាយទៅគាត់ផ្ដល់អ្វីខ្ញុំក៏ផ្ដល់អ្វីដូចគ្នាចឹងដូចគ្នាគាត់វិញចាយមិនដែរមតិនៅខាងក្រៅគាត់បាននិយាយថា3ចំណុចរបស់មនុស្សប្រុសដែលមនុស្សស្រីមិនអាចខ្វះបានទី1សុភាពបរិសុទ្ធទី2ចេះរស់ស៊ីទី3គឺដើរតួជាឪពុកផងតែងតែអត់ឱនលើកលែងហើយនឹងមានការទូន្មានទាំង3ចំណុចនេះក៏គាត់ចង់បានណាតែមិនដឹងជីតរណាបានចាបរិសុទ្ធមិនបានមកអប្សរាមករស់បានហើយចាអង្គុយពងរងចាំតម្លាក់លេខមកពេញចិត្តតម្លាក់លេខមកតម្លាក់លេខតម្លាក់លេខតែមួយសៀវមួយធ្វើអីណាអៀនអីខ្នាញ់ណាដឹងនៅខ្ញុំធ្វើមុខចឹងមកខ្ញុំអត់តែឃើញមនុស្សប្រុសធ្វើមុខចឹងខ្នាញ់ហ្មងនិយាយមែនតាហ្នឹងហើយឲ្យខ្ញុំសួរច្បាស់បងបងស្ត្រីភាគច្រើនគាត់ថាអញ្ចេះមនុស្សប្រុសជាប្តីរបស់គាត់ណាគាត់ឆ្លាញ់បំផុតនៅពេលដែលគាត់ឆ្លងទន្លេណាប្រសូតបុត្រហ្នឹងណាពេលចាប់ដៃប្រពន្ធទៅជាប់ឃើញមុខប្តីនៅក្បែរថេខែគាត់ថាគាត់បំភ្លេចមិនបានទេប៉ុន្តែស្អប់បំផុតដៃដាផឹកវាយប្រពន្ធលួចចូលកราวខេអត់ត្រាក់លុយលុយក៏ហូបសួយស្អប់ខ្លាំងណាព្រោះខ្លះខោចណាការមិនតាន់ការមិនតាន់រៀបការនិយាយពីស្វីតអូយស្វីតចាបើចំណុចហ្នឹងពេលមិនតាន់ការបើចំណុចហ្នឹងមានមានដល់ពេលការហើយលែងមានបាត់តណាអស់ទៅដូចសាឡាក់ចាបាត់តណាអស់ទៅបើចំណុចចេះសាយប្តីប្រពន្ធឲ្យខ្វល់ទៅអីប្រពន្ធដាក់ពីមុខដៃដាក់ពីមុខឯហ្នឹងខាំងជាប់លុយចូលក្រៅខេអត់ប្រាប់មិនដែរអញ្ចឹងមិនដែរបងអាចអញ្ចឹងហ៎កុំប្រែប្រួលចិត្តតែថ្ងៃក្រោយមាន3ចំណុចហ្នឹងហើយតាមប៉ុតតែមែនឯងបងជាងការមនុស្សប្រុសហ្នឹងក៏ត្រូវការពេលវេលាខ្លួនឯងសុបាយខ្លាំងជាមួយមិត្តភក្តិខនចូលក្រៅខេអត់ប្រាប់ប៉ុណ្ណឹងខឹងដែរកាលនេះចសង្សាប្រាប់ក៏ដៃពុនលេងប្រាប់ហីបើតែម្ដងហ្នឹងអ្នកខ្លះហ่าខ្ញុំប្រាប់ទៅប្រុសខ្លះខូចហ៎សិនលាក់លើក្នុងស្រោមជើងឯវិញមែនបងប្រុសណាឯងមែនទេតែបងមិនអញ្ចឹងណាឯងអត់ផងបងអញ្ចឹងហ៎អញ្ចឹងបើសង្ឃអមថាមានមនុស្សម្នាក់គេស្ម័គ្រចូលជីវិតបងឯងអញ្ចឹងណាហើយគេសុំប្របែបយ៉ាងទាំងអស់ហ្នឹងសុំឲ្យបងកំដៅលេងច្រើនណាកុំភ្នែកនឹងខូចពេកអីអញ្ចឹងបងព្រមហ៎ដូចជាសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំអត់អាចទទួលយកបានធម្មតាមនុស្សម្នាក់ៗតែនៅចង់បានតែនៅចង់បានសេរីភាពខ្លះនៅក្នុងជីវិតយើងដែរមិនស្រឡាញ់គ្នាទាមទារឲ្យដៃគូរំខាននឹងធ្វើតាមគាត់ទាំងអស់បាទតែមនុស្សស្រីខ្លះក៏ប្រចាំណាណាឃើញប្តីស្អាតទាំងប្រចាំហ្មងអត្តពេឯងមើលណាទៀតទេមើលខ្ញុំមិនដែរបើគាត់ប្រច័នហួងហែងហួងហែងពេកចុះតែធម្មតាស្អាតក៏ស្អាតប៉ាកែរ៉ូស៊ីអញ្ចឹងគាត់មិនប្រច័នត្រូវទេគាត់មិនតាន់មានអីទេព្រោះគាត់បាយចាក់បានប្រពន្ធក្មេងអញ្ចឹងឯងយកចាស់ដូចបងបានអត់អីមើលមែនតែអាលឹបហ្នឹងបើគួរអនាគតចង់បានអាយុច្រើនជាងឬក៏តិចជាងឬក៏កំណត់គេខ្ពស់ជាងបងឬក៏រៀនសូត្រអីចាប់មិនចាប់អីទេបងបាទអរគុណបងអរគុណអរគុណសម្រាប់ជំនួយដ៏មានខ្លឹមសារចាជីវិតដៃគូអើសម្រាប់ដល់ខ្ញុំគិតដូចជាខ្ញុំចង់បានខ្ញុំអត់ទៀមទីអ្វីច្រើន 100% ពេកទេទោះបីជាគាត់អាយុតិចក៏ដោយចាស់ច្រើនក៏ដោយចាស់ក៏ដោយអ្វីដែលសំខាន់អ្វីដែលសំខាន់គឺគាត់ជំនួយម្នាក់ដែរចេះយល់ពីយើងគាត់មានកំណត់ដូចជាមានការគិតច្បាស់លាស់ក្នុងការកសាងផ្លូវជីវិតជាមួយគ្នារឿងប្រច័ណ្ឌរឿងហួងហាយរឿងបាទតែតែមានហើយបងសូមតែខ្ញុំក៏ចេះប្រច័ណ្ឌប្រច័ណ្ឌឲ្យសាងស្រឡាញ់ប៉ុន្តែយើងចេះដឹងបែបផែននៃការប្រច័ណ្ឌអពមាថាលេងប្រច័ណ្ឌដល់ថ្នាក់អោជេរគ្នាជ្រុលមុខជ្រុលមាត់ធ្វើបាត់បង់កិត្តិយសឲ្យទទួលយកបានពេលហ្នឹងពេលខ្លះទទួលយកបានដែរបងព្រោះយើងជាមនុស្សប្រុសមិនចឹងណោះណែស្រីខ្លះខឹងជេរម៉ែហ្មងនិយាយមែនណាតែអត់មានអ្នកណាដឹងទេតែជេរតាម Facebook គាត់ថារឿងហ្នឹងវាសំវាអាចជារឿងមួយអាម៉ាស់ហែសម្រាប់ជីវិតគូបាទសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាបើសិនជាដៃគូពីរនាក់ទៅគាត់ស្រឡាញ់គ្នាបញ្ហាឆ្លោះកាយគ្នាវាតែតែមានប៉ុន្តែអ្វីដែលខ្ញុំចង់បានអត់ចង់ឲ្យគាត់យករឿងផ្ទាល់ខ្លួនរបស់គាត់ហ្នឹងក៏ដូចជាដៃគូរបស់យើងហ្នឹង
ទៅបង្ហាញឲ្យបងប្អូនប្រជាជនគាត់បានឃើញបានឃើញនឹងក៏បានឃើញអំពីអ្វីដែលយើងជួបប្រទះបញ្ហាមួយគ្នាទេបញ្ហាយើងអាចដោះស្រាយបានដោយស្ងាត់ស្ងាត់ក៏ដូចជាដោយខ្លួនយើងផ្ទាល់ជាដៃគូភាគីទាំងសងខាងបាទព្រោះវាដូចជារឿងអាម៉ាស់មួយដែលយើងបើមិនតែយើងឆ្លុះប្រកែកគ្នាយើងប្រាប់ឲ្យបងប្អូនយើងគាត់បានឃើញបានដឹងវាពិតដូចជាយើងហ្នឹងបើមិនតែភាសាសាមញ្ញដែលហែងទ្រុងឲ្យក្អែកចាប់ដូចបាទនិយាយថាចាហើយឥឡូវនារីដែលគាត់ចង់បានក្តីសម័យបោះបងវិញតើចង់បានប្រភេទយ៉ាងម៉េចដែរនារីសខ្មៅខ្ពស់ទៀតចាមុខស្អាតមុខអក្រក់អីចឹងណាសម្រាប់ខ្ញុំគិតថាមកល្មមស័កសមជាមួយនឹងខ្ញុំអញ្ចឹងខ្ពស់ហ៎ត្រូវការនារីខ្ពស់ហ៎ខ្ពស់បាទខ្ញុំខ្ពស់ខ្ញុំខ្ពស់ថាអីទៀតចាសម្រាប់ចិត្តសម្រាប់ស្អាតទេមកល្មមស្អាតខ្ញុំហ្នឹងហើយចាខ្ញុំទៀតហើយចាតែសំខាន់គាត់អាចបង្កើតឲ្យកាត់កូនមែនបាទបើកាត់កូនឲ្យខ្ញុំបានខ្ញុំចាសមាគមកុមារកំព្រាចាឲ្យពេញនឹងចង់បានកូនស្រីកូនប្រុសកូនខ្ទើយមានទាំងអស់មកយកទៅកាមមួយណាដែរបងទៅកាមទៅពីរអញ្ចឹងហ៎ប៉ុន្តែបងត្រូវទទួលខុសត្រូវក្នុងការបញ្ហាហ្នឹងអូនអាចបង្កើតបានប៉ុន្តែយកមេជីវិតទៅបដូរជាមួយគេតាមពិតបងស្រឡាញ់គ្នាឧទាហរណ៍ថាការស្រឡាញ់គេថិតលើការជាកូនជាចៅឬក៏សុភមង្គលបេះដូងប្រស័យតាក់ទងគ្នាបាទអើចំពោះខ្ញុំគិតថាការស្រឡាញ់គឺជាការចាប់ដៃគូជាមួយគ្នាដើម្បីបង្កើតគ្រួសារមួយបាទមិនអាស្រ័យទៅលើយើងមានបុត្រឬក៏អត់បុត្រអីទេចាសំខាន់គឺទីស្រឡាញ់បាទក្តីស្រឡាញ់ដែលយើងមានមួយគ្នាចុះឧទាហរណ៍ខ្ញុំការជាមួយគាត់ឬក៏មួយគាត់អញ្ចឹងពេលដែលយើងមុនការយកដឹងថាយើងមានបុត្រឬក៏មិនមានទេចាសអញ្ចឹងយើងព្យាយាមស្រឡាញ់គ្នារយៈពេល4ឆ្នាំ3ឆ្នាំទៅរំឈានដល់ចម្រិតពីពីបើពេលការហើយយើងអត់មានបុត្រអត់មានកូនឬក៏អត់មានអីចឹងយើងឲ្យបែកបាក់គ្នាអាហ្នឹងវាជាជីវិតមួយដែលខ្ញុំអត់ចង់បានចា៎បាទយើងអាចឲ្យផ្ដោតក្តីស្រឡាញ់បែបជីវិតគូបាទចិត្តចិត្តបែបដងតគ្នាទៅវិញទៅមកណោះមែនតើអ្នកខ្លះខ្ញុំឃើញបងបងនារីខ្លះគាត់ជាសុំអសិរស័យដោយសារគាត់ស្ត្រីមេម៉ាយប៉ុន្តែគាត់មេម៉ាយស្អាតគាត់មានបុត្រដល់ទៅ2 3ប៉ុន្តែគាត់មានស្វាមីក្រោយគាត់ឃើញគឺនៅកំឡោះពេលខ្លះក៏អត់មានកូនបុត្រអត់មានកូនជាមួយគ្នាទេប៉ុន្តែក៏អាចស្រីគ្នាបានធម្មតាគេអត់រើសអើងទេបាក់ចិត្តទូលាយអូប្រហែលថាមានជាមនុស្សស្រីម្នាក់គាត់និយាយមីម៉ាយក៏ស្រឡាញ់បងអីចឹងហើយកូនស្រីគេដែរអាចទទួលយកបានទេរឿងហ្នឹងបាទចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាបើសិនជាក្តីស្រឡាញ់ដែលកាត់ចំពោះបេះដូងតែម៉ាយគេស្អាតបើទោះបីជាគាត់មានកូន2ឬកូន1កូន3សំខាន់គឺក្តីស្រឡាញ់ដែលយើងមានមួយគាត់អញ្ចឹងការដែលគាត់មានកូនហើយហ្នឹងវាជារឿងមួយធម្មតាមិនប្រកាសថាយកអ្នកដែលគាត់អត់តាន់មានកូនយកមកប្រកាសគ្រួសារមានក្តីសុខសំខាន់គឺក្តីស្រឡាញ់ដែលយើងមានចាតលីតលីចិត្តតលីមែនតើណាអូអញ្ចឹងប្រទេសយើងតើអូនសុខសន្តិភាពល្អមែនតើសម្រាប់មនុស្សប្រុសតលីលើលោកហ្នឹងប៉ុន្តែក៏ចង់បានឲ្យនារីម្នាក់ដែលគាត់នៅ single តែក៏មិនសើចាអញ្ចឹងហើយដូចថាតែពេលរបស់យើងរៀងគ្រៀងខាត់ខ្លែងតិចហ្នឹងចាំហើយអូននិយាយបាច់ញ័រក្រុមហ្នឹងមិនក៏ញ័រចង់សើពីរឿងពីរឿងរ៉ូស៊ីវិញម្ដងចាប្របាក់ប្របាក់អត់សម្រាប់ការដែលយើងបង្កើតបុគ្គលរបស់មួយតែខ្លួនឯងប្របាក់អីសម្រាប់ខ្ញុំគិតថាវាប្របាក់ដែរបងចាបាត់បានប្រហែលខែអីបើកបានប្រហែលជា7-10ថ្ងៃបងហើយតែ7-10ថ្ងៃហ៎អូហាងឈួយអីគេដែរខ្ញុំដាក់ឈ្មោះជាភាសាអង់គ្លេសតែយើងមានខ្មែរលេខជាមួយគ្នាដែរខ្ញុំដាក់អង់គ្លេសគេអាចថាមិនខ្មែរអាចថាបាទហើយ friend cocktail 999 friend cocktail ភាសាខ្មែរយើងភាសាខ្មែរយើងដាក់ផ្លែដាក់គោនេះណាទីតាំងនៅក្រោយវាំងហ៎ទីតាំងនៅខាងក្រោយវាំងអូខាងក្រោយវាំងចាភៀវឆរនេះហ្នឹងហ៎គួរសមដែរបងគួរសមដែរចាមុខម្ហូបពិសេសរបស់ហាង friend cocktail មុខម្ហូបអីគេបុកខ្វិតទេបុកដែរបងប៉ុន្តែមិនបុកខ្វាត់ទេបុកអីអូឲ្យតលឹកបុកខ្ញុំចូលចិត្តតែញ៉ាំឲ្យតលឹកបុកអីខ្លះតើសម្រាប់ហាងខ្ញុំម្ហូបដែលខ្ញុំឲ្យលក់ដាច់រងាយប្រចាំហើយក៏ដូចជាភ្ញៀវភ្លេចច្រើនគាត់មកញ៉ាំគាត់គាត់ថាផ្លាយគាត់ដែរអត់ដែរឃើញគឺបង្គាបុកអំបិលម្ទេសអូបង្គាបុកអំបិលម្ទេសមិនទេតែបុកម៉ត់ចូលគ្នាហ่าអំបិលម្ទេសបុកចូលពិធីញ៉ាំគ្នាធ្វើមិនខ្លះតើហ្មងពិធីនៃការធ្វើនិយាយទៅគឺឲ្យបើសិនជាអាចចង់ឲ្យបាយទៅភ្លក់សិនល្អអូខេបងសុំលក្ខសិនមកព្រោះរូបមុនហ្នឹងយើង100% 100% សុំឲ្យតកាប្រុសអង្គុយកដោខ្ញុំអ្នកសែតអូយខ្ញុំសែតអូខ្ញុំដើរព្រោះយមានកន្លែងណាស់គេងគេតែកលឹកអត់បានឡើយអូយកទប់ទឹកតែពុតអស់កលាគេអូននេះអស់កលាគេតកាសង្ហាចិត្តល្អទៀតណោះចាអញ្ចឹងបងប្អូនអាចភ្លក់រសជាតិបានចាបើគេបុកអំបិលម្ទេសចាបើគេឆៅបើគេឆ្អិន
ប្រកែឆៅបងអូផ្លែគ្នាគ្រាន់តែលើក៏ផ្លែនេះបងเนาะចាចឹងចន្តភ្លក់មុខម្ហូបនៅហាងរបស់លោករិទ្ធទាំងអស់គ្នា Friend Cocktail ចាប់ដើមពីម៉ោងប៉ុន្មានដែរចាទៅទៅគឺខ្ញុំចាប់ដើមបើកពីម៉ោង5ម៉ោង5ល្ងាចរហូតដល់ម៉ោង2ម៉ោង1ម៉ោង2យប់ចាំថ្ងៃណាខ្ញុំសែខ្លាំងណាតែរតែកក់កន្លែងទុកឲ្យហើយហ្មងចាអរគុណចំពោះលោករដ្ឋដែលបានចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីនិយាយដើមបរោះជាចុងក្រោយមានពាក្យពេចន៍អ្វីដែរសូមអញ្ជើញជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍អប្សរាក៏ដូចជាពិធីការនីទាំងពីរបាទអរគុណហើយក៏សូមជូនពរដល់បងប្អូនទស្សនិកជនទាំងអស់ឲ្យទទួលបាននូវសុខវត្ថុភាពទាំងអស់គ្នាដូចជារកទទួលទានមានបានហើយជាចុងក្រោយក៏សូមក៏សូមអញ្ជើញដល់ភ្ញៀវកិត្តិយសទាំងអស់ក៏ដូចជាបងប្អូនមិត្តភ័ក្តិដែលស្គាល់នេះអញ្ចឹងឲ្យគាត់ទៅញ៉ាំអាហារដូចជាញ៉ាំលេងហាងរបស់ខ្ញុំជួយកម្មគាំទ្របាទជួយគាំទ្របាទនៅ Friend Cocktail 99ហើយបើចង់ដឹងប្រគេបុកអំបិលម្ទេសមានរសជាតិបែបណា complete ទៅហាង Friend Cocktail របស់ខ្ញុំបាទចាំបើចង់កក់កន្លែងអាចតំណិតមើលទូរស័ព្ទប៉ុន្មានដែរបើសិនជាចង់ខលកក់ដូចជាធ្វើកម្មវិធីខុសកណាតអាចតុលលេខទូរស័ព្ទ012 700 919 010904417ចាបងស្អីលេខថាខុសកណ្ដាលឯងហ្នឹងហ៎ចាលេខថាខុសបងឯងហ្នឹងចប់ហ្នឹងទៅហើយហួរខុសហងខុសហងចាចាំមើលតាកាយស្អាត single អញ្ចឹងណាខុសរាល់ថ្ងៃវាដល់ខែតលាគេអស់យកតែបាប់ចានិយាយលេងទៅណាក៏ជូនពរឲ្យចាបើមុខជំនួយរបស់គាត់ចាជួបតែភាពជោគជ័យច្រើនជាពិសេសចាសូមឲ្យអាជីពការងារតាមមិនថាសិល្បៈមិនថាមករបរទេចាជោគជ័យរហូតចាអរគុណនិយាយដល់បរិះនៅពេលនេះអរគុណអ្នកឧបត្ថម្ភក៏ដូចជាអរគុណអ្នកដែលបានចូលរួមសហការគឺផ្សារទំនើបសូរិយា Center Point គឺតែងតែផ្ដល់ទីតាំងនៅក្រុមការងារបានមកថតជារៀងរាល់សប្ដាហ៍ចាសម្រាប់អ្នកខ្ញុំក៏សូមអរគុណដល់ហាងកាត់សម្លៀកបំពាក់កាមីកាស៊ីដែលទទួលកាត់សម្លៀកបំពាក់ហូលប្រមងអាវប៉ាក់សម្ពុតបាត់រ៉ូបដតីស្មោសឬក៏រ៉ូបកូនក្រមុំដែលជាងឌីហ្សាញគឺមកពីបរទេសលោកអ្នកអាចរកទីតាំងបាននៅម្ដុំទូកកឬក៏ខលលេខទូរស័ព្ទលេខ0725278 89ក៏សូមអរគុណដល់ហាងបតុមសាឡុងផងដែរចា៎និងហាងលូអពេកដឹកព្រីមៀដែលមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើបម៉ាក្រូលោកអ្នកដែលចង់បានគ្រឿងអលង្ការស្រស់ស្អាតចាំម៉ូដទាន់សម័យហើយនឹងមានតម្លៃសមរម្យសូមអញ្ជើញទៅហាងដឹកព្រីមៀលេខទូរស័ព្ទ012 651 666អរគុណច្រើនអញ្ចឹងយើងខ្ញុំទាំង3នាក់ចាក៏សូមអរគុណសូមជម្រាបលា